តោះបងបងមកបោកខោអាវជាមួយខ្ញុំទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបោកខោអាវនៅសាខាឃ្លីម24វត្តទួលបងបងនេះយកខោអាវមកមកថង់ធំត្មងតោះមកដាក់ខោអាវបោកទាំងអស់គ្នាអញ្ចឹងដំបូងឡើងយើងមើលថាតាមម៉ាស៊ីនបោកខាងឃ្លីម24មិនដែរបងបងបន្ទាប់មកទៀតយើងដាក់ខោអាវចូលទៅក្នុងហ្នឹងខោអាវខ្ញុំរៀងច្រើនដែរបងបងដោយសារតែមួយថ្ងៃហ្នឹងខ្ជិលបោកបងហើយបន្ទាប់មកយើងមកទិញទឹកសាប៊ូព្រោះបានយកទឹកសាប៊ូមកទេអញ្ចឹងនៅលើម៉ាស៊ីនហ្នឹងគេប្រាប់ឯថាទឹកសាប៊ូដាក់កន្លែងណាទឹកក្រអូបដាក់កន្លែងណាចាំបងបងអាចដាក់បានបន្ទាប់មកយើងចុច start ទៅបងឃើញឯបោកចំនួន28នាទីបងបងអាចអង្គុយលេងចាំសិនបានអញ្ចឹងណាអញ្ចឹងបងបងអង្គុយលេងបងអាចមើលតម្លៃលេងលេងបាននេះគឺជាតម្លៃសម្ងួតនិងបោរបស់ខាង Clean 24ណាបងពេលអង្គុយសុកសុកនឹកឃើញមើលងាកមើលទៅឃើញឃើញផ្លាករូបដំរីគេឡើងខ្ជូតហ្មងណាឥឡូវដល់វគ្គដាក់សម្ងួតម្ដងបងបងចាំ24នាទីចាំបងអាចមើលម៉ាស៊ីនគេបបលបានតាមមួយផ្លែសោះឥឡូវហើយបាត់ទៀតឯងបងបងអញ្ចឹងអត់មានត្រូវចំណាយពេលយូរអីទេបងតែ1ម៉ោងទេអញ្ចឹងពេលយកចេញមកឡើងក្តៅហើយឡើងក្អូបអញ្ចឹងបងបងកុំភ្លេចមកទាំងអស់គ្នាណា។